มาเพียรอดังสับดังครูนของพวกของคุยแกนคะแนนดังครูนจังปรองประหยัดดังสับมันเป็นกระหายของคุยจืดน้ำđã đượcจืดช่วยก็ดังสับกรบหรือก็คุยจืดน้ำเรามุกจืดช่วยคุยมันต้องcóจืดมาแต่จืดแต่ปรีสุดเราเลยcầm raดังสับดังกรบจะเตะมาแล้วก็เคยเลยนึกเคยประทอน้ำตาไทยละตามันเอาเจอมันเอาคลิปที่เอาดังครูนสอบดังรูหรือว่าหนุกหนุกดำนาชีวิตแต่คงปูรูเราเนี่ยยืนเคยท้อถอยจุยเยอะหายนี่คือนำเราเอายืนนึกเคยครูหรือว่ายังเจนเน็ตคือประกฏหลวงพ่อดำหายเอานักอัตถากุเตอร์ทอนักไอเจครูหรือว่าเนี่ยหายเนี่ยโยทอนี่ช่วยเจครูหรือว่าเนี่ยเจ้าให้เนี่ยไปสอนมือเติมเคยปัดดังปัดดังไปจอยขนาดเย็นได้เป็นตถาคตบานเพื่อรุดรอดหายตกดับมรดกนี้ให้โกนเจ้าได้เรียนเสถียรของเอาโจมเอาจะตัวการโยกแนวประทอดำไปเลือกโยกเอาพิจารณาคงกระโดดไทยสายจีบถอยรูประเบิดโน้มจิตแปรตถาคตได้โดยสิทธิ์ในมันประมาทไม่ให้ในทอคนใจเย็นโยพิสาวเมื่อคือรูประเบิดแมนคือออกเจสลับเต้นั่นเราประมาทตัวอัตตาตัวแต่สิทธิ์ในมันเป็นประหารอย่างนั้นเชี่ยเราในสิทธิ์ในมันสลับสเตในไอคือมันเจสลับเต้ยนหายเราดังทาอาตาไปสัมเจนุสัตมาทอมันเป็นประหารทอเอายืนรูปเราเอายืนพียิ้มเหมือนเจนนำเราคล้องก็พียิ้มสัมเจนุดังครูนสอบนำเราคล้องไปตรองนำเราก็ไปตรองเราอ้อต่อได้บัดเลแต่เจ็ดนึกเคยอาตาไปชี้ยิ้มกิจการนี้เอาไว้กระดานนึกเคยเปิดท้อคืออาตาไปเนี่ยพียิ้มmình mềmพียิ้มธรรมดาแต่พียิ้มก็ปูกินได้ในมอรีแรงมันอ่อยทั่วไว้ดูจิตเจอเจน้ำรถเจ้าเปลี่ยนตาไปรถเจ้ามันเอาเจอมันเอาหยุดยามันเอาเจอโอกาสเจอโอกาสลานี่คือตัวเนตีดอลอประสาทลายคลาในคนคืออาตาไปชียิมสร้างปจิโนดังสอบดังกรกกระดับเล็กก็บินทอนแต่ออกนึกเคยฉันกิจการแต่ว่าคือนึกเคยทอแต่ออกนั่นฉันสติมาระดับเฮ้ยเลยคนใจเย็นโยบานทออัตถานหาคือตั้งจัดสำหรับจัดของคุยอ่อยสงบเงียบละอ้อประสาเดินมีหายดำไปตะเกียงแนวลูกครูหรือว่ายังลูกเถื่อกาที่อาตาไปสั้นไปเจนุสัตมาโจทย์พิสาวเป็นแบบเมื่อจังดังหายแล้วลูกตามจัดดัดรอหมดเราไปจอมหมดเราก็จะเตะพิจารณาเมื่อเราหาเจนโจรอดหาบ่อยสู้สมรู้เค
ដកដង្ហើមទៅតាមធម្មជាតិដង្ហើមបែបណាក៏មានអាតាបិសម្បទានុសតិមានៅទីនោះរហូតគឺព្យាយាមដកដង្ហើមសម្បទានុដឹងសពដល់គ្រប់ដង្ហើមណាវែងក៏ដឹងសពដល់គ្រប់ខ្លីក៏ដឹងសពដល់គ្រប់រលត់បាត់ទៅក៏ដឹងសពដល់គ្រប់កុំភ័យកុំបារម្ភព្រោះយើងបានប្រកល់តួនាទីនេះប្រគេនលោកគ្រូរបស់យើងហើយគឺព្រះធម៌លោកអ្នកធ្វើការលោកមិនឲ្យយើងស្លាប់ទេដាច់ដង្ហើមបាត់ទៅក៏ដោយនឹងហើយសតិរលឹកតាមរហូតនឹងធម៌តែ3លោកអ្នកធ្វើការឲ្យទៅនៅស្ងៀមគឺល្អិតល្អន់ណាស់ល្អិតល្អន់ទៅពិសោធន៍មើលអញ្ចឹងយើងបានយល់ហើយនឹងគោលដោយកម្លាំងនៃសេចក្តីព្យាយាមមើលឃើញរឿយជាដំបូងហ្នឹងរកខ្យល់ដង្ហើមចេញចូលនឹងគ្រាន់តែដាក់ទៅចិត្តហ្នឹងនៅជាមួយនឹងខ្យល់ដង្ហើមចេញចូលរួចពិនិត្យពិសោធន៍មើលនៅកាយក្នុងកាយយើងបានសិក្សាហើយកាយនោះគ្រាន់តែជារូបធម៌ទេនឹងមិនមានអញមិនមានយើងទេជាធម៌ដែលមានធាតុមិនដឹងហើយចេះតែចាស់ត្រុតត្រោកទៅរហូតនៅមើលឃើញរូបហ្នឹងដល់ឡើងចូលទៅមើលវេទនានោះសោយអារម្មណ៍មកសោយអារម្មណ៍ក៏មិនមែនយើងគ្រាន់តែជានាមធម៌តាធម៌កណ្ដសោយអារម្មណ៍នឹងរៀនពិសោធន៍មើលធម៌អាតាបិសម្បទានុសតិមាគឺព្យាយាមទៅរហូតសម្បទានុដឹងសពគ្រប់សតិមារលឹកលើនោះចាំមើលតើវេទនានឹងសោយយ៉ាងណាញាតិញោមពុទ្ធបរិស័ទទាំងអស់យើងចាំមើលភ្ញៀវមកភ្ញៀវនឹងឯងវេទនានឹងឯងជាភ្ញៀវចឹងវាមកសោយមកឲ្យញោមដឹងអារម្មណ៍ហ្នឹងបានន័យថាគ្រាន់តែកំណត់ដឹងតាលោកប្រាប់ថាកំណត់ដឹងភ្ញៀវនឹងមកប៉ុណ្ណឹងបានហើយមិនបាច់រាក់ទាក់ទេបានន័យថាមិនបាច់ទៅត្រេកអរឬក៏ជាប់ជាពាក់អីទេភ្ញៀវនឹងភ្ញៀវរីរងភ្ញៀវមកបង្កើតបន្ទុកភ្ញៀវលែកឡោភ្ញៀវនឹងមកដើម្បីពំពុកចិត្តយើងទេអញ្ចឹងចិត្តគ្រាន់តែសោយអារម្មណ៍ប៉ុណ្ណឹងបានហើយអាតាបិសម្បទានុសតិមាដកចោលបាត់ព្រោះអីគ្រាន់តែកំណត់ដឹងចិត្តរបស់យើងមិនទៅជាប់អីនិយមចិត្តអត់ជាប់មានអីវាទៅវិញដល់យូរបន្តិចទៅវាសោតមើលអូអានេះមកក៏មកទៅហើយយើងមិនហៅមកវាចេះតែមកតើពេលអត់មានអាណាទទួលវាទៅវិញវាទៅវាមកវាទៅវាមកវាទៅវាមកលោកប្រាប់ថានៅវាកើតរលត់អញ្ចឹងទេវាអត់មានអីជារបស់យើងទេណាវេទនានេះណាកូនតថាគតប្រាប់តថាគតប្រាប់ឲ្យហើយណាគ្រាន់តែជារូបធម៌ប៉ុណ្ណឹងទេគ្រាន់តែមានធាតុដឹងសោយអារម្មណ៍ជាសត្វទៅពេលខ្លះសោយអារម្មណ៍ជាទុកទៅសោយអារម្មណ៍ជាតោមនោះទៅសោយអារម្មណ៍ជាសោមនោះទៅពេលខ្លះក៏សោយអារម្មណ៍ជាកណ្ដាជាឧបេក្ខាទៅចឹងគោលតថាគតគ្រាន់តែកំណត់ដឹងប៉ុណ្ណឹងបានហើយនឹងបើកំណត់ដឹងប៉ុណ្ណឹងបានហើយយ៉ាងហ្នឹងគុណចាស់ញាតិញោមពុទ្ធបរិស័ទពិសោធន៍មើលលោកប្រាប់ថាវិន័យយៈលះបង់បន្ទោបង់នៅអវិជ្ជាបានព្រោះអត់ជាប់ពាក់ហ្នឹងអវិជ្ជានេះបានន័យថាអត់ជាប់ពាក់ទេហើយលះបង់នៅទោមនស្សដែលចិត្តហ្នឹងទោមនស្សហ្នឹងលះបានហើយព្រោះអីអត់ទទួលរយៈភ្ញៀវនឹងមកចឹងឃើញថាចិត្តយើងស្អាតព្រោះសោយអារម្មណ៍ហ្នឹងគ្រាន់តែជាភ្ញៀវថាមកឲ្យយើងអត់រយៈវាទៅវិញវាកើតហើយរលត់ទៅវិញជាធម្មតាចឹងពិសោធន៍មើលទៅបន្តិចជួយតែស្គីប្រមត់ក្អកមិនបាច់ចាំកម្រើទេគ្រាន់តែតម្កល់សតិនឹងរលឹកហើយកំណត់ដឹងនិងដាក់
ចិត្តមកប្រងើយមកវិញមកចំកន្លែងខ្យល់អត់ហើចេញចូលវិញនោះតបាត់អស់ហើយញោមនៅតែឈឺតែចុកតែចាប់តែស្ពឹកតែរបត់តែខកតែតឹងទ្រូងតែឈឺបាត់សពបែបយ៉ាងទាំងអស់បំព្រួយឲ្យខ្លះចូលមកក្នុងវេទនានេះទាំងអស់ណាអញ្ចឹងក៏ឲ្យស្ងប់ស្ងៀមហើយពិសោធន៍វិញចុះព្រមប្រកាសស្ងប់ស្ងៀមអាតាបិសម្ពជានោសតិមាលោកធ្វើការពេញ1ម៉ោងដោយបានអធិដ្ឋាននេះឯងចឹងសូមបានយល់បន្តិចម្ដងព្រោះយើងបានទទួលនៅមរតកដ៏ល្អអស្ចារ្យពូជពីពធពីព្រះសាសនាជាគ្រូរបស់យើងហើយគឺវេទនានុបស្សនាសតិប្បដ្ឋានណាឆ្នាំនេះល្អប្រសើរថ្លៃថ្លាណាស់សម្រាប់មកព្យាបាលរោគគឺវេទនាសោយទុក្ខទោមនស្សសោមនស្សនិងជាឧបេក្ខាហ្នឹងគឺព្យាបាលបានចឹងសូមឲ្យមានសតិរលឹកដឹង